Bà xôm chùm rịp xuống đầu mong bốn từng óថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមករៀនបន្តទាក់ទងនឹងការប្រើប្រាស់រូបមន្តដើម្បីរកចំនួន count count A count blank count if និង count if មាន s អូខេថ្ងៃនេះខ្ញុំមានលើសពីហ្នឹងបន្ទាប់ពី count នោះយើងមាន max min ដោយរួមបញ្ចូលគ្នាបាទអញ្ចឹងឥឡូវខ្ញុំមានចំណោទមួយគេឲ្យចូលគណនារកទិន្នន័យក្នុងកាឡោនពណ៌លឿងដោយប្រើប្រាស់រូបមន្តទាំងនេះមាន max min average count count A count blank count if sum ហើយនិង SumIF បាទអ្វីដែលបងប្អូនធ្លាប់បានរៀនគឺមាន max min average គឺបានរៀនហើយចំណែក count count A count blank count if អត់ទាន់បានទេប៉ុន្តែ sum ហើយនិង SumIF ពួកយើងបានរៀនហើយបងប្អូនបានរៀនហើយបាទឥឡូវយើងមកមើលមករកចម្លើយនៅក្នុងកាឡោននេះឥឡូវក្នុងនឹងគឺតកតងនឹងប្រាក់ឈ្នួលរបស់កម្មកររៀបចំកន្ត្រកពីខាងក្រៅប៉ុស FDC បាទអញ្ចឹងអានេះគឺជាឈ្មោះរបស់បុគ្គលិកកម្មករទាំងអស់អានេះជាផ្នែកហើយនេះជាប្រាក់ឈ្នួលគិតជាដុល្លារហើយនេះជាប្រាក់ដែលគាត់ជា OT ដែលគាត់ថែមម៉ោងហើយនេះម៉ោង OT គិតជាប្រាក់មកហើយនេះគឺប្រាក់សរុបបាទតើបងប្អូនទៅមើលថាតើទៅគណនាដោយវិធីណាអញ្ចឹងដំបូងឡើយគេថាចូលរកចំនួនកម្មករទាំងអស់អញ្ចឹងរកចំនួនកម្មករទាំងអស់យើងប្រើ count A count A ហ្នឹងបងប្អូនត្រូវយល់ថាពាក្យថា count A គឺមានន័យថារាប់ cell ណាដែលមានតួអក្សរឬក៏តួលេខបាទអញ្ចឹងតោះយើងទៅរាប់ column មួយណាបងប្អូនគឺយើងមករាប់ column B នេះណាដោយសារ column នេះគឺអត់គ្រប់នៅខ្វះឈ្មោះតកូលអញ្ចឹង column ដែលគ្រប់គឺ column នេះណាបាទអញ្ចឹងយើងចូលទៅfunction fh ហើយយើងយកពាក្យថា count A បាទរួចហើយយើងចុច OK បងប្អូនគេប្រាប់ថា count A ហ្នឹងគឺតម្លៃទី1តម្លៃទី2អញ្ចឹងយើងចុច OK មកហើយយើងទៅ select ថាចាប់ពី cell ណាចាប់ពី B5 រហូតដល់ B12 មែនទេអូខេយើងក៏ lock ចុច F4 មកអូខេហើយក៏ចុច OK អញ្ចឹងយើងគិតឃើញថា8មាន8នាក់មែនទេបុគ្គលិកទាំងអស់កម្មករទាំងអស់អញ្ចឹងយើងរាប់មើលសិន2 4 6 8អូខេអញ្ចឹងត្រឹមត្រូវហើយបន្តមកទៀតរកចំនួនកម្មករដែលធ្វើការបន្ថែមម៉ោងអញ្ចឹងយើងប្រើ count ដូចគ្នាបាទយើងប្រើ count អ្នកគឺ count ហ្នឹងគឺយើងរាប់ចំពោះទៅតួលេខសារណាដែលអត់មានតួលេខគឺអត់រាប់ទេអញ្ចឹងយើងទៅសរសេរយកពាក្យ count អញ្ចឹងដូចគ្នាសរសេរ count មកបាទអញ្ចឹងតមកទៀតគឺយើងទៅ select cell ពី cell F5 ដល់ F12 ហើយយើងក៏ lock ដូចគ្នាចុច F4 បាទអញ្ចឹងយើងមើលកម្មករដែលធ្វើការបន្ថែមម៉ោងទាំងអស់មានចំនួន6នាក់មែនទេមានចំនួនកម្មករប៉ុន្មាននាក់គឺមាន6នាក់បាទអញ្ចឹងបន្ទាប់មកទៀតបញ្ជីឈ្មោះអ្នកដែលគ្មានតកូលអញ្ចឹងយើងមើលថាអ្នកដែលគ្មានតកូលយើងប្រើ CountBlank ហ្នឹងមានន័យថាយើងរាប់តែ cell ណាដែលអត់មានតួអក្សរទេអញ្ចឹងបងប្អូនយើងទៅ fh ដូចគ្នាហើយយើងក៏ទៅ CountBlank សរសេរពាក្យ CountBlank មកហើយ B L A N K បាទអញ្ចឹង CountBlank យើងក៏ទៅ select ទៅលើ cell គេសួរថាម៉េចគេថាយកជឹកបញ្ជីឈ្មោះដែលគ្មានកូដនាមមានន័យថាគ្មានតកូលបាទចុច F4 ហើយក៏ចុច OK អញ្ចឹងយើងមើលឃើញស្មើ1មែនទេអញ្ចឹងយើងមើលឃើញស្មើ1មែនទេបងប្អូនគឺត្រូវស្មើ1មែនទេបន្តមកទៀតយើងទៅមើលថាតើគេសួរថានិយោជិកដែលមានប្រាក់ខែច្រើនជាង $5,000 ហើយយើងក៏ប្រើអីគេបាទយើងប្រើ CountIF មកអញ្ចឹងយើង
từ cái line fx đã đá hay dừng vô biệt thá count hay if bà count if chứng cái bạp thả rèn cứ mình thá chân lo tình này chân lo pi ná đòn biển đòn ná ok tụp máu dớ rồi cho buồn hãy criteria cái bạp thả mán cứ tràn chiêng mà này tràn chiêng $5,000 này vô chức để mình bạc khai tràn chiêng chứ mà nàyจะจับปี$5,000rồi $1 lần tử $5,000 lần tử sum tố anh này ở tế criteria thông chiêng $5,000 mới nhưng đạn cho ta về ôi thế $5,000 về ôi thế bằng vốn bà chẳng về ôi làm thát $5,000 lần từ mình ấy chẳng như pra count if chẳng như mưa không ní ta try on anh ấy $5,500 thông chiêng $6,250 thông chiêng chẳng try bằng vốn cả bên nâng cứ tiệp chiêng từng bà hai bữa tôm bữa tiết chùm luôn pra khai giờ rộp chứ gặp ra sam thông đá ông bọn ai mong lại formula các bạn hay do ô tô sắm các bạn hay ô tô sắm mong bọn bây giờ lại khi dù thằng mấy mong quá chùm luôn pra khai giờ rộp hay tha pra khai giờ rộp cứ dừng ai vô giờ rộp từng on cái này chẳng ok hai bữa tôm bữa tiết cứ cái pra khai giờ rộp không ông phơi phật lật chẳng như pra SumIF bong bồn club bàn sắc xa rồi hái SumIF vừa mấy ok dừng cho fx hai dừng vô bịa cc bịa SumIF ba cho enter hai cho ok thì bắt thà rèn mình nên ta cho tên này cho lobby dừng vô mùi nam muốn bong bồn vô cái số tháp này mình này dừng vô này chẳng máu dừng select viết cho F4 để bày log với hai bữa mới biết criteria cái tham mấy cái thá phần nàyផលិត mình này thà phần này PD phần này production phần nàyផលិត chẳng trong phần nàyផលិត hết nhầm log việc của mọi người ba hai bữa mới biết sum rank mình này thá ở việc bốc tu lệ bạc khaiទាំងអស់ហ្នឹងយើងអាចដាក់ត្រឹមនេះឲ្យបូកមកបាទចុច F4 អូខេអញ្ចឹងយើងចុចអូខេមកគេអញ្ចឹងយើងមើលអានេះផលិតមាន2មែនទេអូខេផលិត2អូខេ9000បូក3000 1204អានេះ9000បូក3000 12412អូខេអញ្ចឹងត្រឹមត្រូវដែរបងប្អូនបានបន្តមកទៀតគឺយើងរកអ្នកដែលមានប្រាក់ខែខ្ពស់ជាងគេខ្ពស់បំផុតអញ្ចឹងយើងប្រើរូបមន្តនេះគេប្រើ max ចឹងបងប្អូនធ្លាប់បានសិក្សារួចហើយ max គេចុចមកហើយយើងក៏ទៅ select ប្រាក់ខែណាដែលខ្ពស់ជាងគេអញ្ចឹងយើងកន្លែងប្រាក់ខែណា salary យើងក៏ select បែបនេះមកបាទហើយយើង lock វាទៅបងប្អូនអត់ lock ក៏បានដែរប៉ុន្តែខ្ញុំ lock ដើម្បីការពារកេញទៅ copy រូបមន្ត copy អីចឹងណាហើយបន្តមកទៀតគេឲ្យរកប្រាក់ខែដែលទាបជាងគេអញ្ចឹងយើងក៏ប្រើ min ទៅបាទ max ខ្ពស់ min ទាបមកអូខេហើយយើងក៏ទៅ select ដូចគ្នាអញ្ចឹងមិញដូច max ដូចគ្នាហ្នឹងបាទវាឲ្យ lock មកហើយអូខេហេ min មិនទៅ max វិញ min យើងចុច min វិញណាបាទអូយវាអត់ស្គាល់អញ្ចឹងយើងទៅ fx សាថ្មីមិនច្រឡំទៅជា max វិញ min ណាបងប្អូន min អូខេ min មិននេះទៅទៀតតម្លៃទៀតជាងគេបងអស់អញ្ចឹងយើង select មកអានេះយើងទិន្នន័យបន្តិចយើងអាចមើលទាំងមើលនឹងផ្នែកក៏បានចាំបាច់ប្រើរូបមន្តចុះបើសិនតែទិន្នន័យហ្នឹងវារាប់ម៉ឺន cell រាប់ម៉ឺន row អញ្ចឹងណាតែបងប្អូនទៅប្រើផ្នែកតទេមើលវាពិបាកអញ្ចឹងយើងប្រើតែរូបមន្តមួយផ្លែទៅរួចបាត់អ
ចឹងគេថារកមធ្យមភាគប្រាក់ខែចឹងមធ្យមភាគប្រាក់ខែស្រាប់តែបងប្អូនយកទេបើសិនយើងគិតថានេះប្រាក់ខែនៅកន្លែងនេះក៏នៅកន្លែងនេះបើសិនយើងគិតថាប្រាក់ខែរួមទាំងប្រាក់អត្ថប្រយោជន៍ OT ក៏យើងយកកន្លែងនេះក៏បានណាបងប្អូនបាទចឹងមធ្យមភាគគឺយើងរកទៅយើងប្រើរមូល average មិនថាមធ្យមភាគ average មែនទេបាទចុច OK ហើយបងប្អូនក៏ទៅ select មក select កន្លែងប្រាក់ខែហ្នឹងមកបាទអ្នកខ្លះមក select គិតថាកន្លែងនេះប្រាក់ខែក៏ select កន្លែងនេះក៏បានឬកន្លែងនេះក៏បានសាច់តែបងប្អូនបាទចុច F4 អូខេឃើញទេបងប្អូន 4293.75 អញ្ចឹងយើងមើលបើសិនយើងមក select នេះយើងឃើញអ្នក average គឺឃើញដូចនេះ 4294 ប៉ុន្តែអានេះវាផ្គុតមកឡើង94ណាតែជាក់ស្ដែងមានក្បៀសគឺ 93.75 បាទហ្នឹងហើយបងប្អូនឥឡូវមិនដែរឃើញមានភាពងាយស្រួលនិងឆាប់រហ័សដែរទេបាទថ្ងៃនេះយើងរួមផ្សំរូបមន្តច្រើនមាន max min average មាន CountA CountBlank CountIF Sum និង SumIF បាទអញ្ចឹងសង្ឃឹមថាបងប្អូនយកមេរៀនវីដេអូនេះយកទៅសិក្សាសាកល្បងសាកមើលទៅហើយនឹងសង្ឃឹមថាវាមានប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំបានសូមបញ្ចប់ការបង្រៀននៅវគ្គនេះត្រឹមប៉ុណ្្នឹងសិនសូមបងប្អូនកុំភ្លេចចូលតាមដានវីដេអូភាគបន្តតាក់ទងនឹងប្រើប្រាស់វិធីប្រើប្រាស់រូបមន្ត and or ណាព្រោះអានេះមានសារៈប្រយោជន៍ច្រើននៅពេលដែលយើងយកទៅគិតឬទៅសរសេររូបមន្តលក្ខខណ្ឌអីផ្សេងៗហ្នឹងយើងប្រើ and និង or បានហើយយើងមានរូបមន្តផ្សំជាច្រើនផ្សេងទៀតដែលបើបងប្អូនយល់បងប្អូនអាចយកទៅប្រើប្រាស់ក្នុងជីវិតការរស់នៅការលក់ដូរហើយនឹងធ្វើការជាមន្ត្រីរាជការសិស្សនិស្សិតតាមស្ថាប័នឬមួយបុគ្គលិកក្រុមហ៊ុនផ្សេងៗបាទថ្ងៃនេះខ្ញុំសូមអរគុណសម្រាប់ការតាមដានហើយកុំភ្លេចបងប្អូនជួយ share វីដេអូនេះផងដើម្បីឲ្យមិត្តភ័ក្តិយើងបានមើលទាំងអស់គ្នាបាទអរគុណបាទជម្រាបលា